này chỉ làm bật lại lấy khỏi khát chụp bật đời trái đón hai trang phương thamay mình đang trở cả ai xa với khá lạc đại khẳng rộng này cứ chỉ ai xa để trở miễn bây trang phương lạc lấy thamay rồi có tụ tí dạng ta សម្រាប់ផ្លាក់លេខរថយន្តសម្រាប់រូបវន្តបុគ្គលសញ្ជាតិខ្មែរអាចស្នើសុំធ្វើថ្មីឡើងវិញបានដែលតម្រូវឲ្យមានឯកសារដូចខាងក្រោមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរច្បាប់ចម្លងដែលមានបញ្ជាក់ពីអាជ្ញាធរមានសមត្ថកិច្ចពាក្យសុំទុតិយតាប័ណ្ណសម្គាល់យានជំនិះបិទលេខ 2 ម៉ាស៊ីនកាលជាក់ស្ដែងប័ណ្ណសម្គាល់យានជំនិះច្បាប់ដើមពាក្យបណ្ដឹងប៉ុស្តិ៍នគរបាលរដ្ឋបាលករណីទុតិយតាផ្លាក់លេខមកខាងអធិការដ្ឋានក្រុងស្រុកខណ្ឌករណីទុតិយតាផ្លាក់លេខមួយគូវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះឬក៏ឈីតហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនក៏អាច